ពិសេសនាងក៏ទទួលបាននៃការជូនកាដូអនុស្សាវរីយ៍ជារបស់មានតម្លៃរួមនឹងបាច់ផ្កាជាច្រើន
ចាដើម្បីតាមរយៈរូបភាពជាច្រើនសន្លឹកដែលNG បានបង្ហោះចាគឺបានមានអ្នកគ្រប់គ្រងជាច្រើនបានផ្ញើពាក្យជូនពរនាងជាហោហែបើទោះបីជាឆ្នាំនេះនាងមិនបានរៀបចំកម្មវិធីធំដុំតែយ៉ាងណាគ្រួសាររបស់នាងក៏បានរៀបចំឲ្យនាងយ៉ាងពេញចិត្តផងដែរ ចាអញ្ចឹងមករយៈពេលប្រហែលឆ្នាំចុងក្រោយនេះឃើញថាតារាសិល្បៈយើងចាទាំងប្រុសទាំងស្រីនឹងគឺថារៀបអាពាហ៍ពិពាហ៍ច្រើនចាហើយក៏សម្រាកូននឹងច្រើនអ្នកផងដែរចាឥឡូវនេះគឺថាចិត្តដល់វេន NG ម្ដងហើយណាចាអញ្ចឹងងាកមកមើលរូបសម្រាប់របស់អ្នកម្ដាយ NG ឯនេះវិញចាគឺពិតជាស្រស់ស្អាតចាទោះបីជាផ្ទៃពោះនឹងកាន់តែធំទៅហើយក្តីក៏ប៉ុន្តែមិនជាផ្លាស់ប្ដូររូបរាងអីចា ថត់ខ្លាំងអីនោះទេចាគ្រាន់តែមានសាច់បន្តិចតែប៉ុណ្ណោះចាចាអញ្ចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះចាអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាមានពាក្យពេចន៍អ្វីលោកអ្នកអាចខមមិននៅខាងក្រោមមែនណាចាជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា